សកលវិទ្យាល័យគ្រប់គ្រងនៃសេដ្ឋកិច្ចបានចាប់ផ្ដើមកកើតនៅភូមិភាគពាយ័ព្យនៃព្រះរាជាណាចក្រកម្ពុជាក្នុងគោលបំណងដើម្បីអភិវឌ្ឍធនធានមនុស្សដែលនៅឆ្ងាយពីទីក្រុងភ្នំពេញឲ្យមានសមត្ថភាពដើម្បីទទួលយកឱកាសការងារនិងចូលរួមអភិវឌ្ឍសេដ្ឋកិច្ចប្រទេសនៅឆ្នាំ1998សកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចបានចាប់ផ្ដើមដោយមានឈ្មោះថាមជ្ឈមណ្ឌលជំនាញជាន់ខ្ពស់បាត់ដំបងដែលបណ្ដុះបណ្ដាលត្រឹមកម្រិតបរិញ្ញាបត្ររងប៉ុណ្ណោះដោយមានការគាំទ្រពីនិស្សិតដែលបញ្ចប់កម្រិតបរិញ្ញាបត្ររងបានស្នើសុំឲ្យមជ្ឈមណ្ឌលផ្ដល់ការបណ្ដុះបណ្ដាលកម្រិតបរិញ្ញាបត្រជាន់ខ្ពស់និងបណ្ឌិតបន្តមជ្ឈមណ្ឌលក៏បានប្រែក្លាយទៅជាវិទ្យាស្ថានគ្រប់គ្រងនិងសេដ្ឋកិច្ចនៅក្នុងឆ្នាំ2000ដោយបណ្ដុះបណ្ដាលទៅលើកម្រិតបរិញ្ញាបត្ររងបរិញ្ញាបត្រជាន់ខ្ពស់និងបណ្ឌិតហើយបន្តមកទៀតក៏បានប្រែក្លាយខ្លួនទៅជាសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចនៅក្នុងឆ្នាំ2006ដើម្បីពង្រីកសមត្ថភាពនៅក្នុងការបណ្ដុះបណ្ដាលឲ្យកាន់តែធំទូលាយដែលមានមហាវិទ្យាល័យសំខាន់ចំនួន5សាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME មានទីតាំងខាងលិចវិទ្យាល័យនេតយ៉ង់ស្ថិតនៅក្នុងភូមិព្រែកព្រះស្ដេចសង្កាត់ព្រែកព្រះស្ដេចក្រុងបាត់ដំបងនិងខេត្តបាត់ដំបងនៃព្រះរាជាណាចក្រកម្ពុជាភាពចាស់ទុំនៅក្នុងការបណ្ដុះបណ្ដាលរយៈពេលជាង20ឆ្នាំកន្លងមកនេះសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME បានកំពុងបណ្ដុះបណ្ដាលទៅលើ5មហាវិទ្យាល័យដែលមានជំនាញសំខាន់ស្របទៅនឹងតម្រូវការងារបច្ចុប្បន្ននិងអនាគតដូចជាទី1មហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មនិងទេសចរណ៍គឺជាមហាវិទ្យាល័យដែលផ្ដោតទៅលើកិច្ចការងារពាណិជ្ជកម្មដែលវាជាវិស័យចម្បងបំផុតនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិនៅក្នុងមហាវិទ្យាល័យនេះសាកលវិទ្យាល័យកំពុងធ្វើការបណ្ដុះបណ្ដាលនៅជំនាញសំខាន់ដូចខាងក្រោមជំនាញគ្រប់គ្រងគណនេយ្យនិងហិរញ្ញវត្ថុជំនាញធនាគារនិងហិរញ្ញវត្ថុជំនាញគ្រប់គ្រងធនធានមនុស្សជំនាញគ្រប់គ្រងទូទៅជំនាញគ្រប់គ្រងពាណិជ្ជកម្មជំនាញគ្រប់គ្រងគម្រោងនិងជំនាញគ្រប់គ្រងទីផ្សារទី2មហាវិទ្យាល័យសិល្បៈមនុស្សសាស្ត្រនិងភាសាបរទេសមហាវិទ្យាល័យមួយនេះផ្ដោតការបណ្ដុះបណ្ដាលទៅលើវិស័យសិល្បៈមនុស្សសាស្ត្រនិងភាសាសម្រាប់យកមកចូលរួមជួយនៅក្នុងការងារសង្គមសេដ្ឋកិច្ចនិងនយោបាយនៅក្នុងមហាវិទ្យាល័យនេះសាកលវិទ្យាល័យកំពុងបណ្ដុះបណ្ដាលនៅជំនាញសំខាន់ដូចខាងក្រោមភាសាអង់គ្លេសសម្រាប់អប់រំភាសាអង់គ្លេសសម្រាប់ទំនាក់ទំនងនិងភាសាអង់គ្លេសសម្រាប់បកប្រែទី3មហាវិទ្យាល័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាជាមហាវិទ្យាល័យដែលផ្ដោតទៅលើបច្ចេកវិទ្យានិងវិទ្យាសាស្ត្រដើម្បីជួយឲ្យកិច្ចការងារសេដ្ឋកិច្ចនយោបាយនិងស្ទើរតែគ្រប់វិស័យសំខាន់ផ្សេងទៀតទទួលបាននូវផលិតភាពខ្ពស់សមស្របតាមយុគសម័យឧស្សាហកម្ម 4.0 នៅក្នុងមហាវិទ្យាល័យនេះសាកលវិទ្យាល័យកំពុងបណ្ដុះបណ្ដាលនៅជំនាញសំខាន់ដូចជាជំនាញរៀបចំបណ្ដាញ network ជំនាញវិទ្យាសាស្ត្រកុំព្យូទ័រទី4មហាវិទ្យាល័យនីតិសាស្ត្រនិងសេដ្ឋកិច្ចជាមហាវិទ្យាល័យដែលផ្ដោតទៅលើច្បាប់ជាតិនិងអន្តរជាតិព្រមទាំងនយោបាយការបរទេសនៅក្នុងមហាវិទ្យាល័យនេះសាកលវិទ្យាល័យកំពុងបណ្ដុះបណ្ដាលនៅជំនាញសំខាន់ដូចខាងក្រោមជំនាញនីតិសាស្ត្រជំនាញវិទ្យាសាស្ត្រសេដ្ឋកិច្ចទី5មហាវិទ្យាល័យកសិកម្មនិងអភិវឌ្ឍជនបទផ្នែកកសិកម្មគឺជាមូលដ្ឋានធំសម្រាប់ប្រទេសកម្ពុជានៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារនិងសេដ្ឋកិច្ចជាតិទាំងមូលនៅក្នុងមហាវិទ្យាល័យនេះសាកលវិទ្យាល័យផ្ដល់ជូននូវជំនាញសំខាន់ដូចជាជំនាញសេដ្ឋសាស្ត្រជំនាញអភិរក្សធនធានធម្មជាតិសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME មានភាពសម្បូរបែបនៃកម្មវិធីបណ្ដុះបណ្ដាលដើម្បីរក្សានៅនិរន្តរភាពនៃការបណ្ដុះបណ្ដាលឧត្តមសិក្សាជូនដល់និស្សិតទោះជាស្ថិតនៅក្នុងស្ថានភាពនិងកលៈទេសៈបែបណាក៏ដោយការបណ្ដុះបណ្ដាលរបស់សាកលវិទ្យាល័យមាន3ប្រភេទដូចខាងក្រោម
បង្រៀនផ្ទាល់នៅក្នុងថ្នាក់រៀនសាកលវិទ្យាល័យមានទីធ្លាបរិស្ថាននិងសម្ភារៈបរិក្ខារសម្រាប់បម្រើកិច្ចការបង្រៀននៅក្នុងថ្នាក់ផ្ទាល់ដោយសម្បូរបែបនិងទាន់សម័យដើម្បីជួយឲ្យការសិក្សារបស់និស្សិតទទួលបាននូវលទ្ធផលល្អនិងមានភាពងាយស្រួលការបង្រៀនតាមប្រព័ន្ធកូនកាត់ Hybrid ជាកម្មវិធីបណ្ដុះបណ្ដាលដែលត្រូវការពេលវេលាតិចនៅក្នុងការចូលសិក្សាផ្ទាល់នៅក្នុងថ្នាក់ការសិក្សារៀនសូត្រភាគច្រើនផ្ដោតទៅលើការសិក្សាតាមបែបប្រព័ន្ធអេឡិចត្រូនិកដូចជាការសិក្សាស្រាវជ្រាវការធ្វើកិច្ចការសិក្សាផ្សេងៗជាដើមការសិក្សាតាមកម្មវិធីបណ្ដុះបណ្ដាលកូនកាត់នេះផ្ដល់ភាពងាយស្រួលដល់និស្សិតក្នុងការសិក្សាពីចម្ងាយដោយប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាជាមួយនឹង Smart Device ទាំងឡាយដែលអាចប្រើប្រាស់អ៊ីនធឺណិតបានដូចជា Smartphone, Tablet និង Computer ជាដើមការបង្រៀនតាមប្រព័ន្ធអនឡាញដើម្បីរក្សានិរន្តរភាពនៃការបណ្ដុះបណ្ដាលក្នុងបរិបទរីករាលដាលយ៉ាងខ្លាំងនៃមេរោគ COVID-19 សាកលវិទ្យាល័យបានដាក់ស្នើដល់ក្រសួងអប់រំយុវជននិងកីឡាដើម្បីទទួលបានសិទ្ធិនៅក្នុងការបណ្ដុះបណ្ដាលតាមប្រព័ន្ធអេឡិចត្រូនិកនិងស្នើសុំការឧបត្ថម្ភគាំទ្រពីក្រុមហ៊ុន Google និងក្រុមហ៊ុន Microsoft ដែលទទួលបានភាពជោគជ័យនៃការដាក់ស្នើសុំទៅស្ថាប័នទាំង3នេះសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចបានរៀបចំការបណ្ដុះបណ្ដាលតាមប្រព័ន្ធអេឡិចត្រូនិកប្រកបដោយប្រសិទ្ធភាពខ្ពស់និងចំណេញពេលវេលាសម្រាប់និស្សិតដោយមិនចាំបាច់ប្រឈមមុខជាមួយនឹងមេរោគ COVID-19 និងចំណាយពេលមករៀនផ្ទាល់នៅក្នុងសាកលវិទ្យាល័យឡើយការសិក្សាតាមប្រព័ន្ធអនឡាញនៅក្នុងសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME គឺផ្ដោតទៅលើ Learning Management System របស់ក្រុមហ៊ុន Google ពោលគឺ Google Workspace for Education ដែលវាស័ក្តិសមឥតខ្ចោះសម្រាប់យុគសម័យឧស្សាហកម្ម 4.0 សាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME បានធ្វើទំនើបកម្មផ្នែកបច្ចេកវិទ្យាព័ត៌មាននៅក្នុងការបង្រៀននិងការរៀនដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់ក្នុងការផ្ដល់ជូននៃសេវាកម្មអប់រំកម្រិតឧត្តមសិក្សាតាមមធ្យោបាយខាងក្រោមការស្វែងរកការឧបត្ថម្ភគាំទ្រពីក្រុមហ៊ុនបច្ចេកវិទ្យាធំៗនៅលើពិភពលោកសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME ទទួលបានការឧបត្ថម្ភគាំទ្រពីក្រុមហ៊ុនយក្ស Google និងក្រុមហ៊ុន Microsoft ដែលជាក្រុមហ៊ុនផ្ដល់នូវបច្ចេកវិទ្យាព័ត៌មានទំនើបនិងទាន់សម័យនៅលើពិភពលោកសម្រាប់ធ្វើការបណ្ដុះបណ្ដាលនៅក្នុងសាកលវិទ្យាល័យការគ្រប់គ្រងការរៀននិងបង្រៀនដោយទទួលបាននូវការឧបត្ថម្ភគាំទ្រពីក្រុមហ៊ុនបច្ចេកវិទ្យាធំៗទាំងពីរនេះវាបានផ្ដល់លទ្ធភាពដល់សាកលវិទ្យាល័យក្នុងការគ្រប់គ្រងកិច្ចការរៀននិងការបង្រៀនបានយ៉ាងងាយស្រួលតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានដូចជាការតាមដានវត្តមានការបង្រៀននិងការរៀនការតាមដាននិងការវិនិច្ឆ័យទៅលើការសិក្សារបស់និស្សិតតាមប្រព័ន្ធអនឡាញប្រកបដោយប្រសិទ្ធភាពខ្ពស់និងផ្ដល់លទ្ធផលភ្លាមៗជូនដល់និស្សិតដើម្បីជួយជំរុញលើកទឹកចិត្តឲ្យពួកគាត់មានការខិតខំប្រឹងប្រែងនិងបន្តការខិតខំប្រឹងប្រែងនិស្សិតដែលបានសិក្សានៅសាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME ទទួលបានឱកាសការងារខ្ពស់ដោយសារស្ថាប័នទាំងអស់នៅក្នុងតំបន់បានទទួលស្គាល់នូវគុណភាពនៃការបណ្ដុះបណ្ដាលរបស់សាកលវិទ្យាល័យទាំងជំនាញគោលនិងជំនាញបន្ថែមដើម្បីបង្កើនសក្តានុពលនិងប្រសិទ្ធភាពការងារកម្រិតខ្ពស់ឱកាសពិសេសសម្រាប់សិស្សានុសិស្សដែលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅក្នុងឆ្នាំសិក្សា 2020-2021 នេះអាចនឹងទទួលបាននូវឱកាសអាហារូបករណ៍តាមរយៈក្រសួងអប់រំយុវជននិងកីឡាចំនួន90កន្លែងដែលចំនួនទាំងអស់នេះផ្ដល់ជូនទៅដល់សិស្សទូទៅចំនួន 60% សិស្សនារី 15%សិស្សក្រីក្រ 20% និងសិស្សដែលនៅតំបន់ដាច់ស្រយាល 5%ទៅលើមហាវិទ្យាល័យទាំង5របស់សាកលវិទ្យាល័យដូចខាងក្រោមទី1មហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មនិងទេសចរជំនាញគ្រប់គ្រងធនធានមនុស្សចំនួន15កន្លែងទី2មហាវិទ្យាល័យសិល្បៈមនុស្សសាស្ត្រនិងភាសាបរទេសជំនាញភាសាអង់គ្លេសសម្រាប់ទំនាក់ទំនងចំនួន15កន្លែងមហាវិទ្យាល័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាជំនាញវិទ្យាសាស្ត្រកុំព្យូទ័រចំនួន15កន្លែងទី4មហាវិទ្យាល័យនីតិសាស្ត្រនិងសេដ្ឋកិច្ច
ជំនាញនីតិសាស្ត្រចំនួន15កន្លែងជំនាញសេដ្ឋកិច្ចចំនួន15កន្លែងទី5មហាវិទ្យាល័យកសិកម្មនិងអភិវឌ្ឍជនបទជំនាញសេដ្ឋសាស្ត្រចំនួន15កន្លែងបញ្ជាក់សាកលវិទ្យាល័យក៏មានការលើកទឹកចិត្តសម្រាប់សិស្សដែលបានដាក់ពាក្យប្រជែងយកអាហារូបករណ៍នេះហើយមិនបានជោគជ័យឬបានចូលទៅក្នុង Channel Telegram សាកលវិទ្យាល័យនឹងមានតម្លៃពិសេសសម្រាប់បងប្អូនក្មួយៗផងដែរដើម្បីចូលទៅក្នុង Channel Telegram បងប្អូនអាច scan QR code ដែលបានបង្ហាញនេះអាសយដ្ឋានទំនាក់ទំនងរបស់សាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ច UME ខេត្តបាត់ដំបងមានទីតាំងនៅអគារលេខ74ភូមិព្រៃព្រះស្ដេចសង្កាត់ព្រៃព្រះស្ដេចក្រុងបាត់ដំបងខេត្តបាត់ដំបងខាងលិចវិទ្យាល័យនៅយ៉ាងចម្ងាយ200ម៉ែត្រឬទំនាក់ទំនងតាមទូរស័ព្ទលេខ053 952 160 017 86 83 86 099 34 45 66 07គុត66 73 66 093 86 83 86 និង092 20គុត12 13សូមអរគុណ